បាទជនដោយដែលវគ្គទី1បញ្ជាក់ចឹងថានៅវគ្គនេះខ្ញុំបាទមានបទសម្ភាសជាមួយនឹងរិចប៊ីឌូតដែលជាជំនិតបារាំងនៅក្នុងវ័យ29ឆ្នាំប៊ីឌូតបានឈ្មោះមកកាន់កម្ពុជាយើងតាំងតែពីឆ្នាំ2010ដើម្បីវឹកហាត់ទាំងគុណខ្មែរទាំងលបកតោមានការប្រកួតទាំងក្នុងស្រុកយើងហើយពំនាំគុណខ្មែររបស់យើងទៅប្រឡូកនៅក្នុងក្រៅប្រទេសទៀតហើយមានការសម្ដែងលបកតោដល់សហរដ្ឋអាមេរិកអីជាដើមឥឡូវយើងទៅតាមទស្សនាកិច្ចសម្ភាសរបស់ខ្ញុំបាទទាំងអស់គ្នាបាទសូមគោរពជម្រាបសួរពេញមកទស្សនិកជននៅថ្ងៃនេះខ្ញុំបានមកជួបជនជាតិបារាំងម្នាក់ហើយដែលមានសម្បល់សចំពោះស្រួយស្អាតចង់ប្រហាប្រហែលខ្ញុំបាទដែរគាត់គឺដារិចប៊ីឌូតដារិចប៊ីឌូតគឺជាជនជាតិបារាំងប៉ុន្តែលោករស្មីអ្នកកញ្ញាដែលតាមដានគុណខ្មែរប្រហែលជាស្គាល់ដារិចហើយដារិចគឺជាអ្នកដែលនិយមគាំទ្រគុណខ្មែរមែនទែនគឺមានភាពស្ទាត់ជំនាញទាំងគុណខ្មែរហើយនិងលបុកកតោដារិចតើអាចជម្រាបទស្សនិកជនបានទេថាតើបានធ្វើដំណើរមកកម្ពុជាតាំងពីពេលណាហេតុអីដែរបាទខ្ញុំមកស្រុកខ្មែរតាំងពីឆ្នាំ2010ចង់វាចូល8ឆ្នាំហើយបាទបាទពេលនោះហើយបានជាមកកម្ពុជាដំបងគំនិតដំបងចង់មកមួយឆ្នាំដើម្បីហាត់បាគុលបកតោប្រដារសេរីប្រគួតខ្លះហើយទៅប្រងវិញប៉ុន្តែហើយខ្ញុំលងស្នាយស្រុកខ្មែរហើយខ្ញុំអត់ទៅវិញឯងខ្ញុំនៅនឹងរហូតទេមិនលុះស្នាយកុំខ្មែរណាអានេះអារេអាតនមានលុះស្នាយគុណខ្មែរបាទប៉ុន្តែមុនពេលដែលស្គាល់កម្ពុជាមកកម្ពុជាកាលពីឆ្នាំ2010ដរិចបានដឹងអ្វីខ្លះអំពីគុណខ្មែរឬក៏កម្ពុជាកាលនោះដែរបារាំងនោះបាទនិយាយត្រង់ពីមុនខ្ញុំអដាលឺសោះហ្មងខ្ញុំលឺពីមួយថៃហើយខ្ញុំនៅហាត់គុណហ្វូក្បាច់ចិនបាទគុណចិនចិនណាហើយឆ្នាំ2009កីឡាករបេកខាំបាទគាត់មកប្រហាត់គេនៅបារាំងបាទហើយគាត់មកសួរខ្ញុំនៅម៉ាសេហើយខ្ញុំឃើញក្បាច់គាត់ដូចប្លែកមែនទែនហើយខ្ញុំចាប់អារម្មណ៍ខ្លាំងហ៎មកពីមួយខ្ញុំមកជួចចិត្តហ្នឹងវាយបុកហ៎ខ្ញុំគាត់ថាអត់មានក្បាច់ចិត្តទៅវាយយោប៉ុន្តែពេលឃើញបាត់ខាំប្រហែលខ្ញុំក្បាច់ច្រើនមែនទែនក្បាច់ដែលខ្ញុំមកដែលឃើញហ៎បាទអញ្ចឹងខ្ញុំចាប់អារម្មណ៍មែនទែនហើយខ្ញុំទៅបានវឹកហាត់ជាមួយបាត់ខាំដែរអត់ទេបាទបានវឹកហាត់ជាមួយបាត់ខាំបាទបាទបានហាត់ជាមួយអូបានវឹកហាត់ជាមួយបាត់ខាំរយៈពេលប្រហែលដែរហើយក្រោយពីនឹងរយៈពេលប្រហែលទៅដរិចសម្រាប់ចិត្តមកកម្ពុជាដំបងហាត់ជាមួយគាត់3ថ្ងៃពេញណាហើយគាត់ថាបើសិនខ្ញុំមានឱកាសទៅសុខខ្មែរល្អហើយនៅប្រងមានម្នាក់ឈ្មោះហ្វីលីបគាត់ជួយសុខសែងប្រគុណបរិញ្ញខ្មែរយើងគាត់យកខ្ញុំទៅសុខខ្មែរដើម្បីហាត់មួយខែបាទមួយខែហើយខ្ញុំទៅប្រងវិញប៉ុន្តែពេលខ្ញុំទៅប្រងវិញដោយស្ដាយថាមួយខែខ្លីទេចង់ខ្ញុំចង់រៀនទៀតមកទៀតដល់ថ្ងៃហើយខ្ញុំចាប់បានធ្វើការសងលុយដើម្បីមកវិញហើយមកហាត់នៅខ្មែរផ្ទាល់អូខេនៅពេលបារាំងមុនពេលសម្រាប់ចិត្តមកស្រុកខ្មែររយៈពេល8ឆ្នាំនេះដរិចនៅស្រុកបារាំងធ្វើការងារជាអ្វីដែរពេលនោះពីមុនខ្ញុំរៀនផងរៀនកងកីឡាហើយខ្ញុំលូអេវ៉ាន់កងកីឡាដែរអូអញ្ចឹងមកបាទរៀននឹងរៀនខាងជំនាញកីឡាអញ្ចឹងមកកីឡាបាទនៅសាកលវិទ្យាល័យឬក៏មិនវិញសាកលវិទ្យាល័យបាទចឹងមានកីឡាក្នុងខ្លួនស្រាប់ហើយតែពីទួយខ្ញុំលេងកីឡាតាំងពីទួយទេដូច្នេះ2010ទើបត្រឡប់មកខ្មែរយើងម្ដងទៀតបាទមកហាត់នៅទីណាដែរដរិចឥឡូវខ្ញុំមកខ្ញុំហាត់ពីកន្លែងទីមួយហាត់ជាមួយលោកគ្រូសាន់គឹមស៊ីនបាទកតោលោកកតោពេលខ្ញុំមកខ្ញុំទៅប្រឹកហាត់លោកកតោ2ម៉ោងបន្ទាប់ហ្នឹងម៉ោង1ខ្ញុំទៅកន្លែងលោកគ្រូមីសុគ្រីបាទខ្ញុំទៅហាត់បដាលវិញបាទបដាលសេរី1ម៉ោងជាងហើយពេលនេះម៉ោង5ខ្ញុំទៅហាត់ប្រគុណលបកតោថែមទៀតបាទរត់ថ្ងៃហាត់រហូតមុនពេលដែលបានវឹកហាត់ហ្នឹងហាត់ឲ្យបានជាដរិចស្គាល់ខាងលបកតោយើងដែលមានលោកគ្រូសានកឹមសៀនជាប្រធានថាសភាលបកតោសប្តាហ៍ថ្ងៃនេះហើយនឹងលោកមេសុគ្រីដែលជាប្រធានក្លឹបលបតរុមានជ័យបាទហាត់ឲ្យបានជាស្គាល់គាត់ពេលហ្នឹងខ្ញុំស្គាល់គាត់ពេលខ្ញុំមកឆ្នាំ2009បាទខ្ញុំអត្តខ្ញុំឈ្មោះសារ៉ុននិងអពុកគាត់ហ្វីលីបបាទងំស្គាល់គ្រូមីសុគ្រីហើយគ្រូសាន់គឹមស៊ីបាទពេលដែលបានហាត់របស់គុណរបស់កតោនិងគុណខ្មែរយើងរយៈពេលប្រហែលឆ្នាំមកនេះដរិចមានអារម្មណ៍បែបណាដែលជួបជីវិតយើងថាជាជនជាតិបារាំងដែលស្ទឹកដីស៊ីវិល័យមួយមកប្រឡូកនៅក្នុងជីវិតដែលគុណខ្មែរសម្រាប់ប្រជាជនខ្មែរគឺភាគច្រើនគេលើកឡើងកំណត់ប្រជាជនយើងណាតែប្រជាជនអ្នកក្រអ្នកហាត់យើងយល់ជីវិតយើងមកហាត់អញ្ចឹងយើងមានអារម្មណ៍បែបណាដែរខ្ញុំបងខ្ញុំធម្មតាមកពីខ្ញុំគិតថារឿងកីឡាខ្ញុំមកគិតពីក្រឬមីនណាបាទបតបាបតទេយើងចាស់ទងរឿងកីឡាអមីនអ្នកក្រអមីនអ្នកមីនទេបាទបើយើងចូលកីឡាគូសតែមួយទេបាទពេលខ្ញុំចូលហាត់ដំបងពិបាកមែនទែនមកពីខ្ញុំអាចជាខ្មែរហើយអាចជាអង់គ្លេសទៀតពេលមកដំបងណាអញ្ចឹង
ពេលខ្ញុំមកហាត់ពីបានមែនទែនស្ដាប់បាត់បានហើយគេជួយបាត់ខ្ញុំមកពីគេខ្លាំងហ្នឹងយើងចាត់ត្រួយជាមួយគេចង់យើងជីយមជីមហាត់បានគេធ្វើបានហ្នឹងវាបាប់ក្នុងនៃលេងសាយមិនរឹងបាត់ទេហ្នឹងហើយគេជួយបាត់បានអីអីគេជួយលេងសាយគេខ្លាំងជាងយើងសេចក្ដីងងណាបាទហើយចង់គេយើងធ្វើតស៊ូហាត់ដើម្បីទៅរួចជាមួយគេដែរហាត់គុណខ្មែរយើងនៅខ្មែរបានរយៈពេលប្រហែលជាប្រមាណព្រោះតារិចក៏ធ្លាប់ឡើងប្រកួតយើងនៅស្រុកខ្មែរយើងហើយនឹងចេញទៅប្រកួតក្រៅស្រុកដែរហាត់បានប៉ុន្មានទៅមានឱកាសឡើងវិញក្នុងស្រុកយើងនេះអូចាប់ចាប់ដែរមកពីខ្ញុំមកឆ្នាំ2009ខ្ញុំហាត់វ៉ៃ3ខែបាទហើយលោកគុណសុគ្រីគាត់រួញទៅអាសាយវ៉ៃម្ដងយកបបិសោណាបាទយកបបិសោចង់វាយ៉ាហាត់3ខែសរុបការឡើងប្រកួតយើងស្រុកខ្មែរនេះយើងឡើងបានរយៈពេលប៉ះអឺចំនួនដងប្រហែលជាប្រមាណដងហើយជួបកីឡាករខ្មែរសុទ្ធទេឬក៏មានបរទេសអីផ្សេងដែរអឺទាំងអស់ខ្ញុំធ្លាប់ទៅវិញនៅខ្មែរនៅថៃនៅអាមេរិកនៅជប៉ុនបារាំងពីទាំងអស់វ៉ៃ40ដងជាងទាំងអស់អូបាទនេះមានន័យថាក្រៅពីការប្រកួតនៅស្រុកនេះដរិចក៏បាននាំគុណខ្មែរដែលខ្លួនឆ្លាញ់ដល់ក្រៅស្រុកមកប្រទេសមួយចំនួនដែរបាទពីមុនយើងមកហាត់ដបងក៏មិនសូវមានស្គាល់ប៉ុន្តែឥឡូវសម្រាប់អ្នកដែលតាមដានគុណខ្មែរយើងអ្នកដែលឆ្លាញ់គុណខ្មែរគេស្គាល់ដរិចច្រើនតែអ្នកជាកីឡាករបដាខ្មែរមួយរូបមានអារម្មណ៍បែបណាដែរដែលយើងមកស្នងមរតកថាគុណខ្មែរដែលជាកីឡាពីបុរាណមករបស់ខ្មែរបាទខ្ញុំសប្បាយចិត្តទេមកពីយើងមកដបងអត់មានឈ្មោះវាអត់មានអីទាំងអស់ហ្នឹងបាទហើយយើងតស៊ូហាត់ចង់បានលទ្ធផលល្អបាទហើយដល់ពីខ្ញុំមានឈ្មោះតិចតួចហើយខ្ញុំជួយសុបស្័យក្រៅប្រទេសចង់ទៅអាមេរិកទៅជប៉ុនអាយគេស្គាល់ពីគុណបរិញ្ញាបត្រខ្មែរយើងបាទចង់ខ្ញុំមានឋានៈមានវឌ្ឍនភាពខ្លាំងបាទប្រជាជនចឹងដោយសារតែពេលវេលាយើងខ្លីចឹងយើងអត់បានជាប់ទេបានតែមួយវគ្គទេយើងសង្ឃឹមថាស្អែកយើងនៅបន្តមួយវគ្គទៀតជុំវិញការប្រឡងអាជីពនេះហើយដរិចក៏គាត់មានគម្រោងមួយកំពុងតែដំណើរការបើកក្លឹបបដាគុណខ្មែរដ៏ធំមួយនៅទីក្រុងភ្នំពេញនេះអាចនិយាយថាជាក្លឹបបដាដែលមានស្តង់ដារលំដាប់ជាងគេដំណើរការនៅឆាប់ឆាប់នេះបទសម្ភាសន៍យើងបន្តទៀតនឹងនិយាយបន្តទៀតខណៈ